បាទជួនកាលការបញ្ចេញសំឡេងរបស់ខ្ញុំអត់បានត្រឹមត្រូវច្រើនទេបងប្អូនអញ្ចឹងបងប្អូនអាចយកទៅកែសម្រួលតាមនោះទៅបាទ沐浴បាទ沐浴បាទងូតទឹក陽光溫暖បាទពន្លឺព្រះអាទិត្យកក់ក្ដៅ我們沐浴在太陽下ពួកយើងងូតទឹកនៅខាងក្រោមពន្លឺព្រះអាទិត្យមិនមែនមានអីអញ្ចឹងទេមានន័យថាពន្លឺព្រះអាទិត្យកក់ក្ដៅពួកយើងហាលខ្លួននៅខាងក្រោមពន្លឺព្រះអាទិត្យបាទជួនកាលជនជាតិគេគេចង់បានស្បែកខ្មៅស្បែកលឿងអញ្ចឹងណាគេហាលថ្ងៃបាទ陽光溫暖我們沐浴在太陽下孩子們沐浴在父母的懷中ក្មេងៗងូតទឹកនៅក្នុងក្តីស្រឡាញ់របស់ឪពុកម្ដាយយើងអត់បកអញ្ចឹងទេយើងបកថាពួកកូនកូនហ្នឹងបាទគឺជាបាទក្តីស្រឡាញ់របស់ឪពុកម្ដាយបាទ孩子們沐浴在父母的愛中整個城市沐浴在晨光裡ទីក្រុងទាំងមូលងូតទឹកនៅក្នុងពន្លឺពេលព្រឹកយើងអត់បកអញ្ចឹងទេបាទទីក្រុងទាំងមូលបាទគ្របដណ្ដប់ដោយបាទពន្លឺបាទព្រះអាទិត្យនៅពេលព្រឹក整個城市沐浴在晨光裡。